ញាតថារុស្ស៊ីថ្លែងថាអ៊ុយក្រែនបាញ់គ្រាប់គំរឹលធំចូលទៅក្នុងព្រំដែននៃទឹកដីរុស្ស៊ីជាថ្មីម្ដងទៀតហើយគណៈដែររុស្ស៊ីគឺលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនកម្ពុងតែថ្លែងសន្រកថានីតិវិជាជិងជំនះរបស់សហភាពសូវៀតដែលបដូររំលំរបបណាស៊ីអ៊ីត្លេអាឡម៉ង់នៅថ្ងៃទី9អូសភីកាលពីឆ្នាំ1945 សេចក្តីរាយការណ៍បសាព័រមាននៃទីភ្នាក់ងារសារព័ត៌មាន Reuters បានច្បាស់សាយឥតងថានៅខណៈនេះបើតាមដំណឹងនៃការបដិវត្តន៍ព័រមានរបស់អភិបាលដំបន្ទល Belgarod កងតំបន់អ៊ុក្រែនបានបាញ់កំភ្លើងធំជាច្រើនគ្រាប់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីដែលការបាញ់ប្រហារលើក្របកំភ្លើងធំនេះវាកើតឡើងតាំងពីថ្ងៃច័ន្ទទី8ឧសភាហើយមកដល់ថ្ងៃនេះនៅតែបន្តបាញ់ប្រហារលើឡូតឌូទី បណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់ប្រមាណរងរបួសលំនៅឋានជាច្រើនខុមរបស់អ្នកស្រុកត្រូវបានគំទេចប្រព័ន្ធអគ្គិសនីក៏ត្រូវបានកាត់បដាច់ផុកដែរលោកអភិបាលតំបានបេការ៉ូតវីយ៉ាឆេស្លូវក្លុកកៅបានបញ្ជាក់នៅលឺតបណ្ដាញទេលេក្រាមលម្អរលោកដោយឲ្យដឹងថាទីក្រុង GB Skido ភាគខាងត្បូងនៃតំបានបេការ៉ូតរងការបាញ់ប្រហារ៣លើកមកហើយរបត់ទាំងពីថ្ងៃច័ន្ទនិងថ្ងៃនេះទៀត បានបណ្ដាលឲ្យមនុស្សចាំងតិច5អ្នករងរបួសហើយលំនៅឋានភូមិរបស់អ្នកស្រុកចាំងតិច5ភូមិរងការបាញ់ប្លង់ដោយគ្រាប់កំភ្លើងធំរបស់អ៊ុយក្រែនប៊ែលការ៉ូដមានព្រំដែនជាប់នឹងតំបន់ខាគីវនៅភូមិអេសាននៃប្រទេសអ៊ុយក្រែនដែលតំបន់ខាគីវត្រូវបានកងទ័ពអ៊ុយក្រែនរំដោះបានមកវិញពីកងទ័ពរុស្ស៊ីកាលពីចុងខែកញ្ញានៅពេលដែលទ័ពរុស្ស៊ីរបស់បាក់ទ័ពចេញពីខាគីវនេះ ទីក្របកំពឹលភុំរបស់អ៊ុយក្រែនបាញ់ដਿੰញករបស់រុស្ស៊ីរហូតដល់ធ្លាក់ចូលទៅតំបន់បេលក្រោតនេះផងដែរមិនមែនមានតែថ្ងៃនេះទេដែលក្របកំពឹលភុំបាញ់ចូលទឹកដីខាងក្នុងព្រំដែននៃប្រទេសរុស្ស៊ីគឺតំបន់នេះតែងតែរងការបាញ់ប្រហារនេះជាច្រើនខែមកហើយ យ៉ាងណាការបាញ់គ្រាប់កំភ្លើងធំចូលទៅទឹកដីរបស់រុស្ស៊ីនេះក៏វាកើតឡើងទន្ទឹមនឹងអ៊ុយក្រែនប្រកាសថាខ្លួនគីចាប់ផ្ដើមវាយប៉ោដើម្បីរំដោះទឹកដីពីរុស្ស៊ីមកវិញបណ្ដាបណ្ដាហើយនៅពេលនេះនៅភ ieck ខံកើតប្រទេសអ៊ុយក្រែនប្រកាសថាទីតាំងយ៉ាងតិចប្រមាណជាជាង20ទីតាំងកំពុងតែឆ្លាក់ក្នុងសង្គ្រាមដែលអ៊ុយក្រែនវាយប៉ោវិញហើយ ច <oticality> ំណែកឯនៅភ ieck ខាងត្បូងនៅតាមខណ្ឌ Zaporizhia នៅ Molytipol ក៏กองតោអ៊ុក្រែនចាប់បដើមវាយបោកផងដែរនៅតាមខណ្ឌ Zaporizhia នេះបើតាមរំណឹងមកថាប្រជាជនប្រមាណជា16000នាក់ក្នុងរង្វង់នេះត្រូវបានអាញាតធូដែលគ្រប់គ្រងរង្វង់នេះពីអ៊ុក្រែនបញ្ជាឲ្យចាក់ចេញជីវន្ទត ឯកកងទ័ពរបស់រុស្ស៊ីគឺកងទ័ពមួយចំនួនដែលបានប្រមការនិវត្តប្រយុទ្ធនោះត្រូវបានរាយការមកថាពូកេតម្លាក់ឯស្ថានរបស់ខ្លួនជាកងទ័ពហើយឆ្លៀកឯស្ថានជនស៊ីវិលរត់ចូលទៅក្នុងវងរបស់ប្រជាជនជាជនភាគខ្លួនតាមដំណឹងមកថាដំបង់ផ្នែកមួយនៃសាបូរីសៀយ៉ាស្ថិតនៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនហើយអ៊ុយក្រែនត្រៀមលក្ខណៈដើម្បីវាយបុកចូលទៅសាបូរីសៀយ៉ានោះដើម្បីរំដោះទឹកដីរបស់ខ្លួនមកវិញ ប៉ុន្តែទីភ្នាក់ងារថាមពលអាតូមិចអន្តរជាតិព្រមៀនថាភិកទីទាំងពីរអ៊ុយក្រែននិងរុស្ស៊ីមិនគួរណាបង្ខំកម្លាំងប្រយុទ្ធគ្នាដែលនាំទៅរកការប៉ះទង្គិចដល់រោងចក្រដាល់ដោយថាមពលនុយក្លេអររបស់អ៊ុយក្រែនដល់ធំនៅសាពូរីសៀយ៉ានោះទីភ្នាក់ងារថាមពលអាតូមិចអន្តរជាតិរបស់អង្គការសាពរជាជីវិតព្រមៀនថាភិកទីទាំងពីរត្រូវតែរកមធ្យោបាយបញ្ឈប់សង្គ្រាមដោយមិនឲ្យប៉ះទៅលើរោងចក្រដាល់ដោយថាមពលនុយក្លេអរនោះទី តែជាមួយគ្រីនីពីតំបន់បេកាโรនៅនោះវិញទី ਲੋ កអភិបាលតំបន់នេះពីយ៉ាចេស្លាវក្លុកកោបានរងថាប្រជាជនរបស់លោកកំពុងតែស្ថិតក្នុងស្ថានភាពភ័យខ្លាចដោយសាកតិការបាញ់ផ្លោងចូលទឹកដីភូមិមករបស់ពួកគីជារឿងរយយុបទៅហើយចាប់តាំងពីអ៊ុយក្រែនប្រកាសថានឹងបើកការវិប្រហាត្រុំទ្រីកធំវិបោករំដោះទឹកដីរបស់អ៊ុយក្រែនមកវិញនោះគឺចាប់តាំងពីថ្ងៃ30មេសាមកនោះ ចំណែក IPK របស់អ៊ុយក្រែននៅវិញមិនដែលទទួលស្គាល់ថាខ្លួនគេបាញ់មីស៊ីលឬក៏បាញ់កំភ្លើងធំឬក៏បង្ហោះដ្រូនដើម្បីបាញ់តម្លាក់គ្រាប់ទៅលើតំបន់ក្នុងទឹកដីរបស់រុស្ស៊ីម្ដងណានោះទីនិយាយពីសមរភូមិនៅផ្នែកមួយនៃតំបន់ Kherson ដែលអ៊ុយក្រែនពុំតន់រំលោះបានទាំងស្រុងនៅត្រូវមកខាងឯនេះជាប់ក្នុងព្រំដែននៃប្រទេសរុស្ស៊ីរហូតវិញអាញាធររុស្ស៊ីនៅតំបន់នោះ បានចាប់ផ្ដើមចលនាប្រជាជនរបស់ពួកគីចេញបណ្ដាមណ្ដាហើយដោយសារតែគេដឹងថាអ៊ុយក្រែននឹងបើកប្រមាណកាវិបោកទំទ្រីធំទៅលើកងតពរុស្ស៊ីនៅទីតាំងមួយចំនួននៅតំបន់ Kherson ទាំងមូលជាពិសេសទីតាំងទាំង laina ដែលស្ថិតនៅតាមព្រំដែនអ៊ុយក្រែនជាប់នឹងរុស្ស៊ីនេះអគ្គសេនាធិការកងតពអ៊ុយក្រែនបានបញ្ជាក់នៅលើទំព័រ Facebook របស់លោកថា នៅពេលនេះទីក្រុងមូស្គូកំពុងតែបញ្ខំឲ្យប្រជាជនចាក់ចិញ្ចពីភូមិកររបស់ពួកគេឲ្យចូលទៅក្នុងទឹកដីរុស្ស៊ីដីសាតែពួកគេគិតថាសង្គ្រាមអ៊ុក្រែនវាយលើទីតាំងមួយចំនួននៅជាប់ព្រំដែនរុស្ស៊ីអ៊ុក្រែននេះក្នុងរំបានខឺសិននេះគឺទំនងនឹងចាប់ផ្ដើមឆាប់ៗនេះសង្គ្រាមដែលរុស្ស៊ីឈ្លៀមវាយអ៊ុក្រែននៅពេលនេះចូលដល់ខែទី15ហើយ ការប្រយុទ្ធគ្នាកំពុងតែបន្តយ៉ាងសាហាវគ្រប់សមរភូមិទាំងអស់សង្តែនទ្វីបនេះភាគខាងកើតប្រទេសនៅគណៈនេះនៅពេលដែលតំបន់បេការូតក្នុងទឹកដីរុស្ស៊ីធ្លាក់ក្នុងការបាញ់ផ្លោងដោយក្រុមកំព្លឺកថ្មរបស់អ៊ុយក្រែននោះ នៅទីក្រុង موسكو នោះវិញត្រូវបានរៀបកម្មមកថាលោកប្លាសនេះវាពូទីនបានបង្ខំខ្លួននៅឯវេទិកាសាធារណៈមួយនៃការបរិបតិកវាជ័យជំនះប្រមនុតអូសភាឆ្នាំ1945ដែលកងទ័ពសហភាពសូវៀតព័ទ្ធរុំលំរបបអាឡម៉ង់នៃសម័យដឹកនាំរបស់អាដុលអ៊ីធ្លែវត្តមានរបស់លោកពូទីននៅពេលនេះក៏កើតឡើងចំពេលដែលសន្តិសុខនៅទីក្រុង موسكو រត់បន្តយ៉ាងណែនបំផុត ជាមួយនឹងការជិញ្បំរាមហាមមិនឲ្យមានការហោះហើរឬលំហអាកាសក្រុងមូស្គូដូចក្រាបទូជាយន្តហោះស៊ីវិលក្រៅនោះរហូតរងចាំការប្រពត្តិមានជាជំនះនេះជាមុនសិនប៉ុន្តែការប្រពត្តិវិទ្យានេះគឺទីក្រុងមូស្គូនិយាយចាំក្នុងលក្ខណៈมัน thomdom ដូចមុននោះទីដែលអាចតែខុសខ្លាយពីការយោធាអាចកើតជាថ្មីម្ដងទៀតទៅលើទីក្រុងមូស្គូ ដែលថ្មីថ្មីនេះមានការវាប្រហារដោយដ្រូនពីរគ្រឿងទៅលើវិមានក្រំឡាំងបទទೂជីដ្រូននោះត្រូវបានបាញ់តម្លាក់ដោយប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីក៏ដោយរុស្ស៊ីចោទព្រ្លៀមថាសាររដ្ឋអាមេរិកបង្កបឲ្យកងទ័ពអ៊ុយក្រែនប្រព្រឹត្តមជ្ឈបាយភេរវកម្មដូចនេះទៅលើទឹកដីរុស្ស៊ីចំអ៊ុយក្រែននិងសាររដ្ឋអាមេរិកបានបដិសេធដឹកខាត់ថាខ្លួនគីមិនពាក់ព័ន្ធនឹងការបាញ់ចេញដ្រូនពីរគ្រឿងបាញ់ទៅលើវិមានក្រំឡាំងនោះទី រាជត្តុបថាវិជាលបែងឈ្វិនភ្នែករបស់ទីក្រុងមូស្គូតែម្តងដើមឡើយក្រុងមូស្គូប្រកាសថាខ្លួនគីនឹងមិនធ្វើពិធីទីវិ9ឧសភីនូទីដោយຈັດតុបថាវិជាអសន្តសុខខ្លាំងចំពោះទីក្រុងមូស្គូតែនៅពេលនេះបៃជិមានការប្របពិធីនេះទៅវិញជាមួយគ្នានេះនៅពេលដែលអ៊ុក្រែនបាញ់ប្រហារក្នុងថ្ងៃដែលរុស្ស៊ីកំពុងរៀបពិធីវិជា9ឧសភីនូនេះទៅលើតំបន់បេការ៉ូ រុស្ស៊ីក៏បណ្ដើមបាញ់ប្រហារដោយមីស៊ីលយ៉ាងតិច25គ្រាប់កាលពីរំឡងអាធ្រាត្រយប់ថ្ងៃទី8ចូលដល់ព្រឹកព្រលឹមថ្ងៃទី9អូស្លូវីនីគឺចូលទៅទីក្រុងមួយចំនួនរូតដល់រដ្ឋធានីគីវទៀតផងប៉ុន្តែអ៊ុយក្រែនអះអាងថាចំនួនគ្រាប់មីស៊ីល25គ្រាប់នោះត្រូវបានបាញ់តម្លាក់យ៉ាងតិច23គ្រាប់អ្នកជំនាញផ្នែកយោធាមើលឃើញថាការវាយប្រហារចូលទៅទឹកដីរុស្ស៊ីម្ដងម្កាលនោះវាជាពម្រុជដូចទី ដោយអ៊ុយក្រែនបើទោះជាគ្មានចេតនាក៏ដោយប៉ុន្តែត្រូវតែបាញ់ប្រហារដើម្បីដេញកងទ័ពរុស្ស៊ីឲ្យចេញពីខាងក្នុងទឹកដីរបស់ខ្លួន